ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើថ្លាមគោអាំងឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាគ្រឿងផ្សំសម្រាប់ធ្វើថ្លាមគោអាំងមានដូចជាថ្លាមគោគ្រឿងសាតេម្ទេសហុយឬក៏ម្ទេសស្ងួតទឹកដោះគោខាប់ស្លឹកក្រូចសើចរំដេងម្ទេសស្រស់ហើយនិងខ្ទឹមសគ្រឿងផ្សំរបស់យើងមានតែប៉ុណ្្នឹងឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នានេះបន្ទាប់ពីខ្ញុំបានលាងថ្លើមគោរួចហើយឥឡូវយើងមកហាន់ថ្លើមគោវិញម្ដងគឺហាន់បែបនេះថ្លើមគោគឺយើងហាន់ដុំៗបែបនេះនេះដើម្បីងាយស្រួលក្នុងការអាំងហើយងាយឆាប់ឆ្អិនបន្ទាប់ពីហាន់ថ្លើមគោរួចរាល់ហើយឥឡូវនេះខ្ញុំមកលាយគ្រឿងវិញម្ដងខ្ទឹមសម្ទេសរំដេងស្លឹកក្រូចសើចឥឡូវនេះយើងចាប់ផ្ដើមលាយគ្រឿងផ្សំបញ្ចូលគ្នាគ្រឿងសាតេទឹកដោះគោខាប់ម្ទេសក្រៀមប្រេងខ្យងទឹកស៊ីអ៊ីវម្សៅស៊ុបស្ករសប៊ីចេងលាយគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាបន្ថែមទឹកបន្តិចរួចយើងចាក់ថ្លើមគោរបស់យើងចូលបន្ទាប់ពីខ្ញុំទុកថ្លើមគោរយៈពេល10នាទីហើយគឺឥឡូវខ្ញុំមកត្រូវមកដោតថ្លើមគោចូលចង្កាក់របស់យើងវិញនេះហើយកុំភ្លេចចង្កាក់នេះគឺយើងត្រូវត្រាំទឹកសិនដើម្បីពេលអាំងទៅវាអត់ឆេះចង្កាក់ឥឡូវយើងចាប់ផ្ដើមដោត
lấy em chấp đam phẻ sạch bao nhiêu mặc hàng tiết khăn làng chui bền tên lấy làm cô bao nhiêu bạn trả đuổi rồi lấy lấy em phụ tặng ác nghĩa ngon nghe mình ta rồi sẽ xong cô bao nhiêu chặt tới chô khử cái này là hai phần một chập thấy chuyện ẻn hờ hơn tới cái trang mình ta làm cô bao nhiêu mới tới hiện không mang thì cái được sao tại nhậm đã phiền cho hay hiện score hiện trần tích bảo bom ôn trong ao vitamin post à chỉ nên cứ cùng đặt phiền cho hay ở cùng đặt score so trần phiền video tham cô ăn và dưỡng cứ miên tập phân nắng xuân không ra này tặng ở kia đừng phân trận trong video này xong ở côn nên xong chuẩn bị bye bye.